រាល់ពេលដែលនឹងថ្លៃធ្លាប់ពេលហត់នឿយគ្មានកម្លាំងចិនតែគិតដល់បងផ្ដល់ក្តីសុខដល់ស្រីតែពេលនេះបានត្រឹមរីងរៃរាល់នាទីនឹកដល់បងទឹកមុខបងមិនជួបតល់ផងក៏អូនណាតែចាំត្រង់ខាងស្ដាំតែឈឺខ្លាំងខ្លាំងរាល់ពេលដែលនឹងថ្លៃមុខញញឹមទឹកភ្នែកហូរអនុស្សាវរីយ៍ដូចតើពីមួយសិលមួយថ្ងៃទាំងពេលនេះមនុស្សដែលក្បែរថ្លៃមិនមែនជាអូនពេលបងក្រត្រីលោហើយសូននៅនៅឯណាមនុស្សអូនស្គាល់តែស្មោះស្នេហាបងទៅណាហើយឬក្លិនលុយដុល្លារបំពុលដល់ខួរត្រានត្រើយទើបធ្វើឲ្យបងវោសវាសុំទោសផងតែធ្លាប់ជឿបងឈឺមិនចេះរីតែក៏មិនចង់កាំចង់ពីអ្វីនឹងបងឡើយចាត់ទុកថាយើងរួចគ្នាចង់យើងអស់កម្មហើយអូនអង្ហោសកម្មឲ្យសុំកើតជាតិក្រោយជាតិផុនមនុស្សដូចថ្លៃបំពល់ដល់ខួរត្រានត្រើយទៅធ្វើឲ្យ